ហើយវាល្មិចទូរស័ព្ទបានតែអត់ចូលបានខលទៅបានតែចង់ឲ្យចូលក្នុងទូជីងចក់ទីវិញមែនអូអាវនឹងទីដែរអញអញដោះចោលទៅដោះចោលទៅ ពូខ្ញុំចង់ហែកអាវហ្នឹងតែខ្ញុំខ្លាចក្មេង អូយកុំហែកកុំហែកដោះដោះគាត់ដោះចោលទៅបានឲ្យដូរចេញទៅដូរចេញទៅឥឡូវមិនអស់ចិត្តរឿងអីទៀតបើលេងទៅជាមួយអាស៊ានអស្តាមិនទាំងឈ្នះហ្នឹងឲ្យទៅលេងបានណាទៀត អត់ទេតែពិតទៅខាងអាស៊ានអូស្តាហ្នឹងគេចំណាយលុយទិញទិញទិញទៅលេងជួលទៅលេងអញ្ចឹងបើយើងលេងឈ្នះគេគាត់កើតដែរ ទិញពីណា ជួលជួលទៅទៅលេងនៅម៉ាឡេហ្នឹងមិនមែនទៅទៅទេទេណាបងលុយឲ្យមែនយូច្រើនណាបើមែនយូលេងឈ្នះទៀតខាងក្រុមហ៊ុនដែលជួលមិនគេមិនសុខចិត្ត អូអញ្ចឹងបានតែចាញ់ការប្រកួតនឹងមែនយូលុកហ៎ គេលក់ទេ អូមែនយូលុកទេហ៎បងប្អូនប្រិយមិត្តណាបងប្អូនប្រិយមិត្តដែលកំពុងមើលផ្ទាល់នេះ fan Man U នេះសម្ដីផ្ទាល់ចាញ់ការប្រកួតមិនទទួលទេតែទៅ Man U លុកហើយក្លឹបប៉ុណ្ណាណៃនឹងចង់បានឯអាលុយ10 20លានខ្មែរណា អត់ទេ ទូចេះឥឡូវមិនបានមិនទទួលស្គាល់ការពិតមិនបានតែចោលតែក្លឹបលក់វិញ ខ្ញុំថាខ្ញុំថាក្លឹបហ្នឹងវាលក់ដើម្បីយកមកលុយមកស្រោចស្រង់ទិញកីឡាករសម្រាប់រដូវកាលក្រោយទៀតពូ អូចាប់អត់ហើយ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 អញថាចាប់អត់ហើយចាប់អត់ហើយបើដល់ថ្នាក់ក្លឹបខ្លួនឯងលែងຕົកចិត្តហើយលែងទៅចោលតែក្លឹបថាលក់ទៀតហើយអូអញ្ចឹងនេះគាត់តែមើលតាមឡាយចុះមកភ្លាវឲ្យបើបានហោះទៅមើលផ្ទាល់ទីដល់ម៉ាឡេស៊ីហ្នឹងមិនទៅ អូកាំងបេះដូងងាប់បាត់ចូលតារាងបាល់វាយបណ្ដោយដាក់យកបណ្ដោយ អូ វាយកីឡាករវាយគ្រូវឹកបណ្ដោយនិយាយ ឥឡូវឥឡូវឥឡូវចេះពូភ្លាវឲ្យគិតថាហ្នឹងអាហ្នឹងពូភ្លាវនៅតែអត់ទទួលស្គាល់ថាមិត្តភាពក៏ចាញ់អា final game ថ្ងៃមុនក៏ចាញ់ Spurs នៅតែមិនទទួលយកទៀត ខ្ញុំវាពិបាកទទួលយកណាពូអើយពូពូឲ្យខ្ញុំទទួលយកស្រួលស្រួលមិនខ្ញុំពិបាកណានិយាយតាមត្រង់ហ្មងអត់និយាយសំដែងអត់និយាយទេអារម្មណ៍ក្នុងខ្លួនខ្ញុំវាញ័រអស់ហើយនេះហើយខ្ញុំមានតែនិយាយពាក្យហ្នឹងឯងដើម្បីឲ្យវាវាវាអារម្មណ៍ខ្ញុំក៏ដូចជាអ្នកគ្រប់គ្រងផ្សេងទៀតគាត់អាចរៀងស្រាលចិត្តដែរធាតពិតនោះវាអាចទាំងឯងវាកាក់ហ្នឹងឯងមែនយូរនោះវាអត់កើតមកហើយខ្ញុំកំពុងតែព្រួយបារម្ភទៀតមានដំណឹងខ្សឹបខ្សៀវទៀតថាមែនយូអាចនឹងក្លាយជាក្លឹបក្រីក្រដាច់លុយដាច់ដាច់ហិរញ្ញវត្ថុពូបុគ្គលិកជំរុះរហូតនេះកីឡាករដែលដែលទឹកឲ្យតែខ្ចីជើងសើត្រូវលក់ចេញដើម្បីយកលុយមកផ្គត់ផ្គង់ក្លឹបហើយពិបាកណាស់ដល់ដល់វគ្គដែលពិបាកហើយខ្ញុំខ្លាចធ្លាក់វាអាចមានកន្លែងដែលខ្សែខៅខ្សែទុនខ្សែផ្នែកហិរញ្ញវត្ថុតែពូជួយនេះសប្បាយចិត្តឃើញមែនយូអញ្ចឹង ណាមិនសប្បាយចិត្តមិនបាទបងពាក់មីឲ្យបងបងពេញពេញមាត់អី ចុះ អាបងពាក់មីគេថាអញទេគេថាថ្ងៃនេះបើមែនយូគេចាញ់គេហៅគេហៅខ្ញុំបងឥឡូវមែនយូចាញ់ហ្នឹងមិនយ៉ាបងពាក់មី អាបងពាក់មីណា ពាក់មីកំ pl ែងយើងហ្នឹង បងពាក់មី ហ្នឹងហើយ ចុះលេងលេងលេងធំហ៎ ផែកផ្លូវការគាត់អ្នក follow ជិត2លាន 2M ចាញ់តាមណា អូចឹងពូជួយឲ្យឡើងមកឡើងឡើងឡើងទៀតហ្នឹងឡើង មកមានអីទេសំដីកូនប្រុសឥឡូវមិនស៊ូជឿមិនសួរអាបងពាក់មីមើលអាបងពាក់មី អឺមកបងពាក់មីគេធ្វើ សួរអាបង អូចាប់អឺខ្ញុំមិនដឹងទេអាហ្នឹងរឿងរឿងពូចុះអីមួយបងពាក់មីខ្ញុំសុំមិនដឹងទេបងក៏បាក់ ចិត្តនេះបងរ៉ូស៊ីយើង1-0 លបរ៉ូស៊ីបងពាក់មីលេងធំហ៎ចុះ អត់ទេគេមានលក្ខខណ្ឌដែរអញ្ចឹងបានន័យថានេះដោយសារគាត់ជឿជាក់ពេកដោយពូភ្លាវអញ្ចឹងជឿជាក់លើ Man U ជឿជាក់អញ្ចឹង ហើយបើសិនជា Man U ចាញ់ពូចុះអីចាញ់អីចាញ់អីទៅខាងបងពាក់មីវិញ បើ Man U ចាញ់ខ្ញុំនិយាយមែនហ្មងចង់បានអីថាថ្ងៃ31នេះគាត់ចោលខ្ញុំធ្វើអីខ្ញុំធ្វើតាមគាត់ទាំងអស់ អូបើអីបើសិន ជាដល់ដូរអញ្ចឹង អូបើសិនជា Man U ឈ្នះបានន័យថាពូចុះឯងស្ដាប់តាមបងពាក់មីទាំងអស់តែបើ Man U ចាញ់អូហៅហៅបងពាក់មីហៅអាអាប្អូននេះអញ្ចឹងទៅ ធ្វើមិនបងប្អូនអញ្ចឹងវិញមិនត្រាអាបងពាក់មីអាបងអាបងអូស្បាយចិត្តដល់យំមិនបាទ ខ្ញុំចង់យំតិច ចង់សើច អឺដល់កយអូពូកបអឺពូកបពូចុះឯងមកមកគ្របនេះគ្រប់ហ្មងណាអូនេះពីណាខមមិនថាបងពាក់មីលុបវិញបាត់ហ្នឹងលុបលុបវីដេអូបាត់ហ្នឹង ចាំតិចតែតែឥឡូវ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 ចាំមើលចាំមើលតាក់ទងទៅគាត់បន្តិច OK OK OK